ទី3ហ្នឹងមែនណាចូលទី4ចិត្តចប់ហើយទី4គឺសេចក្តីប្រែប្រួលជាតប់ប្រែប្រួលហ្នឹងញាតិញោមយល់ថាប្រែប្រួលមិនហ៎ការប្រែប្រួលនេះបង្ហើបបន្តិចញាតិញោមដឹងហើយប្រែប្រួលមើលតែខ្លួនឯងដឹងថាប្រែប្រួលហើយញោមកាលនៅកំមឲ្យញោមឥឡូវប្រែប្រួលមិនដែរចាស់ណោះចិត្តលោកតាកាលនៅកន្លោះយើងស្អាតអត់ស្អាតតើចាំមើលអាត្មាពេលហ្នឹងឯងចាំមើលអាត្មា30 40ឆ្នាំទៅមុខទៀតចាំមើលចឹងអត់វាអត់អញ្ចឹងណាញាតិញោមយើងគិតមើលប្រាសាទអង្គរវត្តកាធ្វើឲ្យដំបងឡៃមិនមែនស្អាតប៉ុណ្ណឹងទេញោមជឿតែចឹងឯងញោមឲ្យញោមសម័យគិតចឹងមើលប្រាសាទអង្គរវត្តកាធ្វើឲ្យភ្លាមថ្មីដែលប្របាទជ័យវរ្ម័នទី7លោកកសាងឲ្យស្អាតណាមិនមែនអញ្ចឹងទេស្អាតជាងនឹងដឹងប្រមាណដងឯងឥឡូវវាឡើង100ជាងឆ្នាំហើយ100អស់ច្រើនឆ្នាំមកហើយនៅស្អាតប៉ុណ្ណឹងកើហើយចាំមើលកាលថ្មីថ្មីដូចយើងកាលនៅកុំស្អាតអត់ណាយាយណាញោមស្អាតទេញោមស្អាតតិចតិចទេអូយមុខនឹងគេដឹងហើយដឹងហើយកាលនៅកុំយ៉ាងហើយដែរក៏ស្អាតដែរបើមិនស្អាតស្មានតាមើលឃើញណាយាយណ៎តែយាយណោះបើមិនស្អាតស្មានតាមើលឃើញហីតាអញ្ចឹងដែរបើតាមុខអញ្ចឹងស្មានយាយយោណោះតាណោះកាលនៅកន្លោះយើងសើស្អាតដែរញោមនៅកំមុំសើស្អាតដូចគ្នាឥឡូវហ្នឹងគេហៅថាប្រែប្រួលនៅប្រែហើយអត់មានអួតគេទៀតណាឥឡូវហ្នឹងតិចតែខឹងអ្នកចិត្តខាងក្តាប់ដៃក្តាប់ជើងទទាត់ឲ្យធ្លាក់នោមម្ដងអត់មានទទាត់គេបានទេគេខឹសដល់បានតិចមកខ្ទៀត3-4គីឡូម៉ែត្រស្រួលអត់មានរឿងខ្លាំងបានទេណាតាអត់ខ្លាំងមើលគេណាតាមានតាខ្លះសិតពីដើមហាត់ដាល់អើឃើញបដាល់ក្នុងទូទូទៅប្រឹងអូយប្រឹងប្រឹងដៃប្រឹងជើងណាតាធ្លាប់ឃើញហ៎ប្រឹងអូយប្រឹងសិតតែនិយាយទៅហែងបើនៅក្រៅអញដាក់តែហ្មងកែងតែហ្មងជង្គង់តែហ្មងប៉ិនអត់ខ្លាំងមើលគេទេថាតែមាត់ទេដោយសារអីកាលមុនវាផ្សេងឥឡូវវាផ្សេងវាប្រែប្រួលអញ្ចឹងណាញាតិញោមសរុបសេចក្តីទៅទាំងមនុស្សទាំងសត្វទាំងវត្ថុទាំងអវ័យដែលមានកើតឡើងក្នុងលោកសានវិយើងនេះប្រែប្រួលផ្លាស់ប្ដូរទៅវិញជាធម្មតាគ្មានវត្ថុត្រង់ណាមួយគ្មានបុគ្គលឬសត្វណាមួយដែលអាចឋិតថេរចេរកាលនៅបានទេស្ដាប់បានទេស្ដាប់បានហើយណាអញ្ចឹងមកក្រែហ្នឹងមកទេសឲ្យបាត់យំណាដឹងនៅអត់មានឲ្យយំទៀតទេទេសឲ្យបាត់យំហើយមិនមែនអាត្មាអ្នកប្រកែលួងទេអាត្មាទេសតាមធម៌ព្រះតើដើម្បីឲ្យញោមពិចារណាញាតិញោមទាំងអស់យំណែណាកាត់បានកាត់បានទេតែយ៉ាងហោចណាស់ក៏យើងគិតថាការយំរបស់ខ្ញុំដែលខំប្រឹងកន្លងមកបែរជាព្រះពុទ្ធថាអត់ប្រយោជន៍ទៅវិញណាអត់ប្រយោជន៍ទេព្រះអង្គថាអញ្ចឹងណាញាតិញោមព្រះអង្គក៏ថាអញ្ចឹងសាវកព្រះអង្គក៏ថាអញ្ចឹងសាវករហូតដល់លោកប៉ាឡោនេះក៏ថាអញ្ចឹងទៀតណាញាតិញោមអត់មានបានប្រយោជន៍ទេយំនឹងតើដើម្បីរកបានជាប្រយោជន៍ដល់អ្នកស្លាប់ធ្វើអីធ្វើបន់តក្កណានុពទានដល់គាត់ឧទ្ទិសជូនគាត់កូនយើងចៅយើងមិនមែនតែមួយជាតិហ្នឹងទេណាញាតិញោមគេក៏មិនមែនមានម៉ែតែយើងមួយហ្នឹងដែរក៏មិនមែនមានជីដូនតែយើងមួយដែរជឿហ៎ញាតិញោម
កាលវិជាតិមុនក៏មិនមែនយើងហ្នឹងគឺកូនគេជាម៉ែឪគេដែរណាយើងតែមិនស្រួលហ្នឹងត្រូវជាអ្នកដតីគេសុទ្ធតែមកអាត្មាកាលជាតិមុនក៏មិនមែនបានមកកើតមកម៉ែឪស្លាប់ទេដែរកាលបន្តបន្តកាលមុនមុនទៀតញាតិញោមមកធ្លាប់ជាម៉ែឪអាត្មាក៏ធ្លាប់ម៉ែឪញាតិញោមអញ្ចឹងហើយញាតិញោមសង្សារវត្តវិលជុំណាញាតិញោមវិលជុំបងប្អូនគ្នាទាំងអស់គ្នាហៅតែញាតិតិសង្សារវត្តញាតិញោមញាតិទាំងអស់គ្នាហ្នឹងឯងអញ្ចឹងឯងបានប្រាប់ថាមេត្តាគ្នាទៅសើបងប្អូនគ្នាសាច់ញាតិធ្លាប់ជាមីងធ្លាប់ជាមីធ្លាប់ជាកូនធ្លាប់ជាចៅធ្លាប់ជាម៉ែធ្លាប់ជាឪធ្លាប់ជាដូនជីតាទាំងអស់គ្នាតាចុះហេតុអីបានអត់មេត្តាណាស់ញោមណាស្ដាប់បានទេបានហើយណាទាំងអស់មានប្រមាណអត្តិសេចក្តីទុកមានប្រមាណបានហើយតែសួរប្រមាណស្ងាត់សូនសត្វតអ្នកបានដល់សួរប្រមាណអត់ដឹងហងណាញាតញោមដឹងចាំដឹងឯងជារឿងរបស់ញាតញោមឯណាបើឥឡូវរាប់សារថ្មីទី1អត្តន័យសេចក្តីទុកណាអត្តរបស់ទុកកស័យចៈមាន4ទី1គឺសំដៅលើការទុកបៀតបៀនសត្វទី2គឺជាការមួយដែលប្រជុំឡើងតតែងឲ្យមានរូបមានរៀងទី3គឺការក្តៅក្រហល់ក្រហាយក្នុងខ្លួនញាតិញោមទី4គឺការប្រែប្រួលសត្វតែខ្មែរសត្វទេចាំហើយញាតិញោមបាត់យកបល័យមកហើយញាតិញោមពិបាកចាំទេណាបើចាំហើយសន្មតថាចាប់ប៉ុណ្ណឹងចោះធោហ្នឹងណាចាប់ហើយស្លេះសិនហើយស្ដាប់រិតយោទៀតទៅនេះម៉ោង7ជាងដល់ម៉ោងទេទៀតបានហើយចាប់ហើយណាហ្នឹងហើយទោះខាត់ទៀតខាត់ទៀតក៏អត់ទេដែរដល់ម៉ោងហើយនោះបើដូចញាតិញោមដល់ស្ដាប់រិតយោដល់គេថាស្លេះហ្នឹងញាតិញោមថាទេទៀតទៅក៏អត់ទេដែរបានហើយចាប់ធោះហើយសូមបានបនបានកុសលញាតិញោមទាំងអស់គ្នាណាញោមណាការខុសឆ្គងការសម្ដែងធម៌យានាយានាសូមមេត្តាអធិស្ឋៃអភ័យទោសដោយសេចក្តីអនុគ្រោះសូមបានបនបានកុសលបានបញ្ញាប្រគេនលោកម្ចាស់គ្រប់អង្គជូនញាតិញោមទាំងអស់ឲ្យបានបញ្ញាចាក់ធ្លុះមោះមុតអស់ទៅនៅអសវៈធរនីតិបំផុតនៃជាតិដល់នៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីបនសូមអនុមោទនីមគ្គផលអនុមោទនីអយ៉ាងសង្ឃទេអ្នកសមត្ថាធោទេសនាសន្មតចប់ប៉ុណ្ណេះឯងអេវັງសូមនមស្ការព្រះសូមចាក់គ្រូគ្រប់ព្រះអង្គនិងកតាជាម្ចាស់គ្រប់ព្រះអង្គដល់សេចក្តីគោរពសូមចម្រើនពរលោកអាចារ្យសាជាថ្មីគឺដោយក្នុងវេលាកាលនេះដល់ពេលវេលាដែលសិក្សាបន្តអំពីពិធីបុណ្យវិសាខបូជានិងមាឃបូជាតាមប្រតាមវិធីបុណ្យនេះគឺអាត្មាបញ្ជាក់ថាដើមហើយថាញាតិញោមចេះអស់ហើយអត់ចាំបាច់បញ្ជាក់អីឲ្យច្រើនទេតែយើងមកនេះមិនមែនញាតិញោមថាគ្រាន់តែប៉ុណ្ណឹងក៏ហៅមករៀនដែរអញ្ជើញមករៀនដែរនៅផ្ទះបើសង្ឃឹមមើលក៏បានតែនឹងមានញាតិញោមខ្លះកាលវគ្គ2ក៏និយាយចឹងតែរៀនចឹងក៏ហៅមករៀនដែរអត់មានបានអីស្រួលបួលសោះតាមពិតទៅប្រាប់ថាមិនមែនអញ្ជើញញោមមកបង្រៀនទេគឺអញ្ជើញញោមមកគ្រាន់ថាជាការតម្រង់ទិស
ឲ្យដើរស្របគ្នាគឺកុំឲ្យមួយដើរទៅទិសខាងលិចមួយដើរទៅទិសខាងកើតកាលណាដើរទិសលិចទិសកើតអាចារ្យស្រុកខ្មែរខុសគ្នាអញ្ចឹងបានរៀបចំបញ្ហាហ្នឹងបន្ទវិសាខបូជានេះបើយើងគិតតាមអង្គការសហវិជាជាតិបានដាក់បញ្ចូលបន្ទនេះជាបន្ទអន្តរជាតិគឺបន្ទមិនមែនធ្វើតែស្រុកខ្មែរទេញោមបន្ទអន្តរជាតិបានន័យថាធ្វើទូទាំងពិភពលោកពិធីបន្ទវិសាខបូជាមិនមែនធ្វើត្រឹមតែស្រុកខ្មែរទេណាគឺពិភពលោកទាំងមូលគេធ្វើហើយជាបន្ទមួយដែលហើយយើងទាំងអស់គ្នាដឹងថាប្រារព្ធពិធីដោយហេតុ3យ៉ាងទី1ថ្ងៃព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូតគឺនៅក្នុងថ្ងៃ15កើតខែពិសាខទី2គឺថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណថ្ងៃ15កើតពេញបារមីខែពិសាខទី3ថ្ងៃដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបរិនិព្វានគឺក្នុងថ្ងៃ15កើតពេញបរមីខែពិសាខនឹងដែរបើយើងគិតឲ្យខ្លីទៅថាបីដូចខ្លួនមនុស្សយើងចងជាប់ដោយខ្សែ3ខ្សែទី1ខ្សែជាប់ត្រឹមកកខ្សែទី2ជាប់ត្រឹមដើមទ្រូងខ្សែទី3ជាប់ត្រឹមជើងបរិណទានរបស់ព្រះអង្គដូចជាខ្សែ3នឹងដែរដែលសំខាន់សំខាន់ដែលយើងគួរសង្វេគហើយនឹងយើងគួរកាន់សេចក្តីជ្រះថ្លាចំពោះពិធីបុណ្យវិសាខបូជាព្រះអង្គបានប្រសូតឡើងគឺបើសិនជាអត់មានថ្ងៃព្រះអង្គប្រសូតក៏អត់មានថ្ងៃត្រាស់ដឹងបើអត់មានថ្ងៃដែលព្រះអង្គត្រាស់ដឹងក៏គ្មានថ្ងៃព្រះអង្គបរិណទានថ្ងៃនោះដែរគេហៅថាមនុស្សស្លាប់ធម្មតាដោយសារព្រះអង្គបានប្រសូតតែការប្រសូតរបស់ព្រះអង្គគឺខុសពីមនុស្សធម្មតាអត់ដូចមនុស្សធម្មតាទេការប្រសូតរបស់ព្រះអង្គគឺហាក់បីដូចជាព្រះធម្មកតិកាចារ្យលោកចោះអំពីក្រែធម្មាសនៈអញ្ចឹងហើយការសម្ដែងធម៌របស់ព្រះអង្គញាតិញោមសង្កេតមើលបីដូចជាធម្មកតិកាចារ្យចោះពីក្រែធម្មាសនៈការប្រសូតរបស់ព្រះអង្គមានតទឹកក្តៅនិងទឹកត្រជាក់ធ្លាក់មកពីអាយដោអាកាសអត់មានចាំបាច់ជំរះមន្ទិលកាយព្រះអង្គដោយខ្លួនឯងទេគឺតទឹកក្តៅនិងទឹកត្រជាក់ធ្លាក់មកពីឯដល់អាកាសជំរះកាយរបស់ព្រះអង្គដោយខ្លួនព្រះអង្គដោយមានពពួកទេវតាជាច្រើនចេញអំពីព្រះហទេវតាមួយទៅព្រះហទេវតាមួយចេញពីព្រះហទេវតាមួយទៅព្រះហទេវតាមួយរហូតដល់ចុះអំពីស្បែកមាសដើរបាន7ជំហានគឺមួយចង្ហៀនមានកាយឈុកត្រមួយចង្ហៀនមានកាយឈុកត្រជាហេតុអស្ចារ្យដែលយើងឃើញហើយជ្រះថ្លាមនុស្សធម្មតាអត់ដែលមានទេកើតមកចេះដើរអត់ដែលមានហើយកើតមកពោលថាអកោហមស្មង្គលោកាសសេធមស្មង្គលោកាសចេធមស្មង្គលោកាសយមនមាជាតិណតិនេះពណភវក៏មានតែព្រះសម្មាសម្ពុទ្ធដែរមិនមានអ្នកដតីទី2ឯណាកើតមកឲ្យពោលនិយាយពោលថាដូច្នោះតែឈានចង្ហៀនដើរដូច្នោះទេនេះជាលក្ខណៈពិសេសដែលយើងធ្វើខានមិនបាននៅក្នុងថ្ងៃពេញបារមីខែពិសាខគឺជាថ្ងៃដែលព្រះអង្គទ្រង់ប្រសូតហើយថ្ងៃដែលព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅធម៌ត្រាស់ដឹងនៅធម៌ព្រះអង្គចាញ់នឹងមារចាញ់មារហើយបានយើងទាំងអស់គ្នានឹងបាន
នាំនេះយល់ថាចិត្តជាមារចិត្តជាមារហ្នឹងមារហ្នឹងចិត្តបាបមារហ្នឹងចិត្តអាក្រក់បានយើងយល់ថាហ្នឹងចិត្តជាមារហើយមុនហ្នឹងបងអាចារ្យកាលចេញសម្រាប់ក៏សួរថាតើព្រះសម្មាសម្ពុទ្ធព្រះអង្គប្រេនពៀនមារដែលមកអរិទ្ធនេះព្រះអង្គឲ្យដាក់អាយុសង្ខារហ្នឹងមារហ្នឹងបាបឬក៏អត់ហើយព្រះអង្គបើសិនជាអត់ប្រេណពៀនអត់មានអរិទ្ធនាមអង្គប្រេណពៀនតើប្រេណពៀនដែរឬក៏អត់តាមពិតទៅនេះជាទម្លាប់គឺជានិយមរបស់ពុទ្ធគ្រប់អង្គចឹងឯងគឺត្រូវតែមានមារមកអរិទ្ធនាមចឹងឯងហើយមារដែលមកអរិទ្ធនាមព្រះសម្មាសម្ពុទ្ធព្រោះមារហ្នឹងវាមានចិត្តបាបទៅហើយចាំបែកថាមារហ្នឹងបាបអត់ទេគឺមារហ្នឹងមានចិត្តបាបទៅហើយព្រះអង្គបានត្រាស់ដឹងធម៌ថ្មីថ្មីមានមកសម្មរតនាព្រះអង្គក្នុង310លេខ38ទំព័រ271ញាតិញោមណាមកដល់សួរព្រះអង្គហើយព្រះអង្គប្រាប់ថាមនាលមីតថាគតអត់ទាន់បានត្រាស់ដឹងធម៌ស្រួលដួលផងធម៌របស់តថាគតនៅមាននៅឡើយសាវកមិនទាន់បានត្រាស់ផងមិនទាន់បានអ្នកចេះសំដែងធម៌ផងចាំមីឯងមករតនាតថាគតនឹងបានប្រយោជន៍អីតថាគតនឹងបរិទ្ធពីចាំមើលពេលវេលាណាដែលសាវកតថាគតមានធររបស់តថាគតមានសាវកតថាគតបានសម្ដែងធរនិងសាវកតថាគតអាចសម្ដែងធរបាននោះតថាគតនឹងប្រេណពៀនមាននឹងចាំទៅតាមសង្កេតមើលឲ្យតែមានសាវកឲ្យតែមានធរព្រះអង្គឲ្យតែមានអ្នកសម្ដែងអរិយបុគ្គលនឹងមកអរិទ្ធនីព្រះអង្គចូលប្រេណពៀនព្រះអង្គនឹងបងលោកត្រង់សន្យាជាមួយមេញាតិញោមមើល310លេខ38ទំព័រ271ទៅញាតិញោមឃើញដំណើររឿងហ្នឹងណាដែលមានសម្ដែងនៅក្នុងនៃហ្នឹងត្រង់ឡើយព្រះអង្គលោកបាននិយាយមានពុទ្ធដីកាជាមួយព្រះមហាអនន្តថាមនាលអនន្តបាវាលកចេតដីនេះគួរជាទីរីករាយសត្តំបកចេតដីគួរជាទីរីករាយឧបតេនចេតដីគួរជាទីរីករាយក្រុងវេសាល័យគួរជាទីរីករាយមនាលណ្ណអ្នកដែលបានអធិដ្ឋាននៅអធិបាទធោដោយល្អហើយដោយខ្ជាប់ជួនហើយដោយបរិបោហើយមនាលណ្ណបុគ្គលនោះអាចនឹងតាំងអធិដ្ឋាននៅអាយុអាចនៅមួយ40នៃកាសឬលើសជាង40នៃកាសក៏បានមនាលណ្ណតថាគតបានធ្វើឲ្យនៅអធិបាទធោនៅធោដល់រឿយរឿយនោះបានតាំងទុកក្នុងចិត្តហើយដោយរឿយរឿយហើយមនាលណ្ណបើតថាគតនឹងតាំងយកថាអធិដ្ឋានអាយុកាលរបស់តថាគតឲ្យអស់នៅ40នៃកាសឬក៏លើសជាង40នៃកាសក៏អាចធ្វើបានបងមានពុទ្ធដីកាប៉ុណ្ណឹងអនន្តអត់ដឹងឯងមីចូលមកជ្រែកក្នុងចិត្តអនន្តនៅក្នុងបេដោះនេះនិយាយអញ្ចឹងណាមីចូលមកជ្រែកក្នុងចិត្តអនន្តអនន្តអត់ដឹងឯងទាំងអស់ទួបងមានពុទ្ធដីកាក្នុងរបិបិជាតបើសិនជាអនន្តបងសំបងអតិថានយុបងអស់កាលនៃកម្មបងអតិថានបានបើសាមានអ្នកអរតនីអញ្ចឹងណាកាលនោះអត់មានអ្នកអរតនីសោះម្ដងហើយម្ដងទៀតរហូតដល់3ដងដល់ថាមនីអនន្តចូលអ្នកទៅសម្រាប់ចោះតថាគតដល់ពេលសង្ហើយបងអនន្តទៅដល់សម្រាប់មិនឆ្ងាយពីព្រះអង្គប៉ុន្មានមីចូលមកដល់បាទចូលមកដល់ថ្វាយអង្គមព្រះអង្គបងកាលពីមុនព្រះអង្គធ្លាប់មានព្រះពុទ្ធដីកាជាមួយខ្ញុំព្រះអង្គថាព្រះអង្គមិនទាន់បរិណិព្វានទេសាវកព្រះអង្គមិនទាន់មានធម៌ព្រះអង្គមិនទាន់មានសាវកព្រះអង្គមិនទាន់បានសម្រេចធម៌អរិយបុគ្គលទាំងឡាយមិនទាន់មានឥឡូវនេះព្រះអង្គ
ធម៌ព្រះអង្គក៏មានសាវកព្រះអង្គក៏បានសម្ដែងធម៌អ្នកចេះសម្ដែងធម៌អំពីព្រះអង្គក៏បានច្រើនចឹងសំការវេលាដែលព្រះអង្គបរិនិព្វានហើយនេះសិក្ខាវិបញ្ជាក់ថាមានមកអរិទ្ធនីព្រះអង្គតែអនន្តបានអរិទ្ធនីព្រះអង្គអញ្ចឹងព្រះអង្គថាមនាលមានចាប់ពីពេលនេះតើអ្នកឯងចូលខោបវាយតិចចោះរត់ពីពេលនេះតមុខសល់ត្រឹមតែ3ខែទៀតទេតថាគតនឹងបរិនិព្វានហើយអានឹងចង់បានឯងបញ្ជាក់ថាចង់ហេតុអីបានព្រះអង្គចាំបាច់ទទួលមីអរតនីទៅអីមកពីព្រះសម្មាសម្ពុទ្ធកតិកាសញ្ញាជាមួយនឹងមាតាពេលធម៌មានពេលវិន័យមានពេលសាវកមានពេលបរិស័ទមាននឹងប្រេនពៀនតែបានព្រះអង្គអត់កុហកទេព្រះអង្គទ្រង់ទទួលអញ្ចឹងណាតែបើសិនជាគណៈពេលនោះអនន្តអរតនីព្រះសម្មាសម្ពុទ្ធឲ្យព្រះអង្គព្រមទទួលមីមកអត់ទាន់ព្រមទទួលទេដោយសារអីដោយសារសាវកតថាគតនៅស្រឡាញ់តថាគតឲ្យតថាគតដើរតំណែងធរទៀតអញ្ចឹងអត់តាន់ពេញចិត្តអត់តាន់ឆ្អែតបោះចិត្តសាទេអញ្ចឹងតថាគតមិនអាចប្រេតពៀនបានទេអញ្ចឹងណាញាតិញោមនៅក្នុងបៃតកនៅក្រៃលោញាតិញោមមិនຕົកចិត្តអីណាញាតិញោមបើកបៃតកលេខ38ទំព័រ271ថ្ងៃនេះនិយាយអំពីដំណើររឿងដែលព្រះអង្គដាក់អាយុសង្ខារនិងមានបៃតកលេខ16ទៀតក៏និយាយពីបញ្ហារឿងហ្នឹងដែរតើចឹងទេនេះបើសិនជានិយាយដល់ខ្លីទៅថាក្នុងគណៈពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គប្រសូតក្តីបរិនិព្វានក្តីនិងត្រាស់ដឹងក្តីគឺជាគោលចម្បងសម្រាប់យើងមិនអាចបំភ្លេចបានហើយបើយើងយល់នេះថាក្នុងបណ្ឌបោជាទាំងឡាយនេះកបោជាអាសាលហបោជាវិសាកបោជាអសញ្ញបោជាបណ្ឌវិសាកបោជានេះគឺជាបណ្ឌខ្នាតធំជាងគេតើបនខ្នាតធំជាងគេហើយឲ្យបានខ្នាតធំដោយសារនឹកបរិស័ទទាំងឡាយពេលតែព្រះមហាអនន្តពេលដែលព្រះអង្គដាក់អាយុសង្ខារហើយផែនដីក៏ក្រើកម្ដងក៏ក្រើកញាប់ញ័រមានកលលាន់មានផ្ទះបាញ់ធ្វើអនន្តសង្ខនោះហើយពេលហ្នឹងថាមិនចង់និយាយបើនិយាយតិចចុះបានសង្ខនោះទេអនន្តសង្ខនោះក៏មកសួរព្រះអង្គថាហេតុអីព្រះអង្គបានជាផែនដីរំពើក៏ក្រើកញាប់ញ័រមានកលលាន់សន្ធឹកដូច្នេះព្រះអង្គថាមនាលអនន្តចាប់ពីពេលនេះតើដល់សល់តែ3ខែទៀតទេតថាគតបរិនិព្វានហើយអនន្តយមហើយញាតិញោមចាប់ដើមយមហើយពេលហ្នឹងយមហើយហ្នឹងតាំងពីចេញពីក្រុងវេសល័យរហូតដល់ក្រុងកុសេនារានោះណាឬកុសេនារាកុសេនារាសញាតិញោមបានចុះធ្វើដំណើរពីហ្នឹងទៅហ្នឹងអនន្តយមរហូតបងលោកថាហួសពេលហើយអនន្តដែលអនន្តនឹកឃើញអរតនីតថាគតវាហួសពេលតថាគតបានប្រាប់អនន្តឲ្យ3ដងហើយនោះប៉ុន្តែអនន្តអត់បានចាប់ផ្លឹកគេឲ្យគេហួសពេលយំរហូតដល់ក្រុងកុសេនារានោះនៅតែយំទៀតស្នាយព្រះអង្គណាញាតិញោមយើងដូចយើងដឹងឪពុកម្ដាយយើងស្លាប់បាទឲ្យទៅស្លាប់ខែក្រោយកូនចាំ20ឯងដឹងតែស្លាប់ហើយយំស្ដាយព្រះអង្គចឹងដែរទៅលើពេលព្រះអង្គបរិនិព្វានរបស់ព្រះអង្គនោះសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា